ប្រកាសឯករាជ្យរបស់រដ្ឋកូរ៉េនៅឆ្នាំ2026គឺជាសេរីភាពពិតប្រាកដឬគ្រាន់តែជាល្បិចសងសឹករបស់សៀមដែលចាញ់ភូមាកាលពី259ឆ្នាំមុនថ្ងៃនេះខ្ញុំនឹងលាតត្រដាងពីខ្សែញាក់របស់ប្រទេសថៃដែលកំពុងប្រើប្រាស់ក្រុមឧទាមការ៉ែនដើម្បីលាងរបួសចាស់នៃការរលត់រលាយនៃក្រុងអយុធ្យារបស់សៀមបាទអញ្ចឹងគឺថាសាធារណរដ្ឋថ្មីដែលប្រកាសឯករាជ្យនៅឆ្នាំ2026នេះគឺត្រូវបានឧបត្ថម្ភគាំទ្រទាំងថវិកាទាំងអាវុធគឺដោយប្រទេសសៀមតែម្ដងក្នុងព្រឹត្តិការណ៍ដ៏គួរឲ្យភ្ញាក់ផ្អើលមួយនៅដើមឆ្នាំ2026តំបន់អាស៊ីអាគ្នេយ៍បានជួបប្រទះនឹងការប្រែប្រួលភូមិសាស្ត្រនយោបាយថ្មីមួយបន្ទាប់ពីមេដឹកនាំយោធាកូរ៉េដ៏លេចធ្លោម្នាក់បានប្រកាសខ្លួនឯងជារដ្ឋឯករាជ្យពីប្រទេសមីយ៉ាន់ម៉ាប៉ុន្តែនៅពីក្រោយសម្រែកចង់បានសេរីភាពនោះអ្នកវិភាគបានមើលឃើញពីខ្សែញាក់របស់ប្រទេសថៃដែលកំពុងប្រើប្រាស់ក្រុមឧទាមនេះជាឈ្នន់ដើម្បីបម្រើជាប្រយោជន៍មហិច្ឆតារបស់ខ្លួនបាទអញ្ចឹងគឺថាសៀមគឺវានៅក្រោយវាចាំញាក់ពីក្រោយហ្នឹងឯងកាលពីថ្ងៃទី5ខែមករាឆ្នាំ2026នៅជំរំ UKK ស្រុកម៉ាយ៉ាវ៉ាឌីឧត្តមសេនីយ៍សណាដាមីយ៉ាដែលជាកូនប្រុសរបស់អតីតមេដឹកនាំកូរ៉េដ៏ល្បីល្បាញឈ្មោះម្នាក់ដែលមានឈ្មោះថាលោកបូមីយ៉ាបានប្រកាសបង្កើតសាធារណរដ្ឋមួយឈ្មោះថាខាវធូលីនៅក្នុងពិធីដែលមានមនុស្សចូលរួមជាង400នាក់នោះលោកនឺដាមយ៉ាបានតែងតាំងខ្លួនឯងជាប្រធានាធិបតីនិងបានបង្កើតគណៈរដ្ឋមន្ត្រីពេញលេញមួយដោយអះអាងថាជនជាតិកូរ៉េគឺលែងចង់រស់នៅក្រោមការធ្វើបាបនិងការរើសអើងពីសំណាក់យោធាមីយ៉ាន់ម៉ាដែលបានអូសបន្លាយជិត80ឆ្នាំនោះទៀតហើយបាទអញ្ចឹងគឺថាសាធារណរដ្ឋថ្មីនេះគឺគាត់ចង់បានសេរីភាពប៉ុន្តែខ្លាចតែគាត់នឹងអត់ទទួលបានសេរីភាពទេបាទវាទៅជាស្ថិតនៅក្រោមថៃវិញណាបងប្អូនប្រិមិត្តតាមការវិភាគផ្នែកនរវិទ្យានិងប្រវត្តិសាស្ត្រក្រុមឧទាមការ៉ែនត្រូវបានគេជឿថាមានពូជអម្បូរដើមកំណើតចេញពីសៀមជាជាងដើមកំណើតចេញពីភូមាពួកគេរស់នៅក្នុងទឹកដីមីយ៉ាន់ម៉ាជាយូរលង់ណាស់មកហើយរហូតដល់ខ្ចីភាសាភូមាមកប្រើប្រាស់មូលហេតុដែលកម្លាំងការ៉ែនមានលទ្ធភាពតតាំងជាមួយនឹងមីយ៉ាន់ម៉ាបានរាប់សិបឆ្នាំគឺដោយសារតែមានការជ្រុំជ្រែងពីយោធាថៃនៅពីក្រោយខ្នងបាទអញ្ចឹងគឺថាជនជាតិភាគតិចមួយគឺអត់អាចប្រយុទ្ធជាមួយនឹងរដ្ឋាភិបាលដែលមានយោធាខ្លាំងដូចជារដ្ឋាភិបាលលោកមីងអងលៀងនោះបានទេលុះត្រាតែមានការឧបត្ថម្ភពីប្រទេសណាមួយនៅពេលដែលយោធាមីយ៉ាន់ម៉ាស៊ើបដឹងថាថៃគឺជាអ្នកផ្ដល់ស្បៀងផ្ដល់អាវុធនិងជំរកដល់ក្រុមឧទាមនោះទំនាក់ទំនងរវាងក្រុងបាងកកនិងទីក្រុងណៃពីដោបាទណៃពីដោនឹងគឺទីក្រុងផ្លូវការរបស់ភូមាបងប្អូនប្រិមិត្តគឺបានធ្លាក់ចុះដល់ចំណុច0រហូតដល់មានការបិទច្រកនៅតាមបណ្ដោយព្រំដែនជាបន្តបន្ទាប់បាទអញ្ចឹងគឺថាកន្លងមកគឺថាយើងឃើញមានព័ត៌មានយោធាមីយ៉ាន់ម៉ាបាញ់ប្រហារទៅរដ្ឋបំបែកខ្លួនដែលនៅតាមព្រំដែនជាមួយថៃនោះហើយបិទច្រកនាំចេញនាំចូលតែម្ដងគឺថាព័ត៌មានបានចុះផ្សាយមួយរយៈមុននឹងឯងអ្នកជំនាញភូមិសាស្ត្រនយោបាយបានលើកឡើងថាប្រទេសថៃមានបំណងច្បាស់លាស់នៅក្នុងការគាំទ្ររដ្ឋកូរ៉េគឺជារដ្ឋឯករាជ្យមួយគោលបំណងទី1គឺយករដ្ឋកូរ៉េនេះធ្វើជារដ្ឋទ្រនាប់អង់គ្លេសហៅថា buffer zone គឺថៃចង់ឲ្យរដ្ឋកូរ៉េក្លាយជាជញ្ជាំងការពារព្រំដែននិងដើម្បីខាំងមីយ៉ាន់ម៉ាហើយនិងថៃនេះឲ្យដាច់ពីគ្នាដើម្បីកុំឲ្យមីយ៉ាន់ម៉ាវាយប្រហារចូលទឹកដីថៃគោលបំណងទី2គឺការសងសឹកជាប្រវត្តិសាស្ត្រថៃតែងតែដកជាប់នៅការឈឺចាប់របស់ខ្លួនដែលភូមាបានដុតបំផ្លាញក្រុងអយុធ្យារបស់ខ្លួនឲ្យคล้ายជាផេះផង់ខ្ទេចខ្ទីគ្មានសល់រៀបដល់ដីកាលពីឆ្នាំ1767ការចង់ឃើញមីយ៉ាន់ម៉ាបែកបាក់ផ្ទៃក្នុងនិងការធ្លាក់ចុះនៅសេដ្ឋកិច្ចធ្ងន់ធ្ងរវាគឺជាការសងសឹកដ៏ឆ្ងាញ់បំផុតជូនដូនតារបស់សៀម
បាទនេះគឺជាក្បាច់សងសឹកនៅក្នុងសម័យថ្មីដែលឆ្ងាញ់បំផុតដែលស័ក្តិសមបំផុតសម្រាប់សៀមហើយគឺការបំបែកបំបាក់ផ្ទៃក្នុងនឹងឯងគោលបំណងទី3គឺបង្កើតរដ្ឋាភិបាលអាយ៉ងនៅថ្ងៃអនាគតទឹកដីការ៉ែនអាចនឹងត្រូវបញ្ចូលឬក៏គ្រប់គ្រងដោយថៃដោយប្រយោលតាមរយៈរដ្ឋាភិបាលអាយ៉ងរបស់លោកណេដាមយ៉ាបាទនៅត្រង់ចំណុចនេះឥឡូវនេះគឺថាអាយ៉ងបដើហើយបាទតាមរយៈរូបភាពដែលបង្ហោះនេះគឺថារដ្ឋការ៉ែនមួយនេះគឺថាគោរពបូជាដល់ស្ដេចថៃដែលបានចូលទីវង្គតទៅទៀតបាទអានឹងមានន័យថាម៉េចបាទហើយមានការលើកទង់ជាតិថៃអីជាដើមនៅពេលដែលមានការរំលែកនៅក្នុងថ្ងៃដែលប្រកាសឯករាជ្យនឹងតែម្ដងបាទអានេះជាសញ្ញាច្បាស់ហើយមេដឹកនាំការ៉ែនក៏បាននិយាយនៅក្នុងបទសម្ភាសន៍ដែរថាលោកសង្ឃឹមថាប្រទេសថៃនឹងយល់ពីកាលៈទេសៈមួយនេះហើយគាំទ្ររដ្ឋការ៉ែនបាទអញ្ចឹងគឺថាចង់មិនចង់នៅថ្ងៃអនាគតប្រទេសថៃអាចនឹងដាក់រដ្ឋមួយនេះជាផ្នែកមួយនៃទឹកដីរបស់ថៃផ្លូវការតែម្ដងនេះគឺជាមូលហេតុដែលប្រជាជនថៃសប្បាយចិត្តណាស់នៅពេលដែលការ៉ែនគេប្រកាសនៅឯករាជ្យជាប្រទេសថ្មីមួយនេះបាទវាមានហេតុផលរបស់វាអញ្ចឹងបងប្អូនប្រិយមិត្តប្រវត្តិសាស្ត្របានបង្ហាញថាថៃមិនត្រឹមតែប្រើក្បាច់នេះជាមួយនឹងមីយ៉ាន់ម៉ាប៉ុណ្ណោះទេនៅក្នុងចំនួនជាមួយនឹងកម្ពុជាកន្លងមកនេះថៃក៏ត្រូវបានគេដឹងថាប្រើប្រាស់ទាហានស៊ីឈ្នួលការ៉ែនមកធ្វើសង្គ្រាមប្រឆាំងជាមួយនឹងកម្ពុជាផងដែរនៅត្រង់ចំណុចនេះដំបូងខ្ញុំឆ្ងល់ថាទង់ជាតិស្អីនេះមានទង់ជាតិថៃហើយនិងទង់ជាតិមួយទៀតហ្នឹងតាមពិតឥឡូវនេះដឹងហើយគឺថាទង់ជាតិខាវធូលីនឹងឯងពួកការ៉ែននឹងឯងបាទគេសហការគ្នាថៃបានយកទាហានរបស់ជនជាតិការ៉ែននឹងមកធ្វើសង្គ្រាមប្រឆាំងជាមួយនឹងកម្ពុជាបាទធ្វើឲ្យទាហានការ៉ែនទៅគឺងាប់ខ្ទេចខ្ទីសល់តាអាវនឹងឯងបាទហើយកម្ពុជាយើងថតបាននឹងយុទ្ធសាស្ត្ររបស់ថៃគឺញុះញង់ឲ្យប្រទេសជិតខាងបែកបាក់រួចហើយធ្វើការឈ្លានពានមិនថាកម្ពុជាឡាវឬក៏មីយ៉ាន់ម៉ាឡើយឲ្យតែមានក្រុមអូទៀមងើបឡើងប្រឆាំងនឹងរដ្ឋាភិបាលខ្លួនឯងគឺថៃតែងតែនៅពីក្រោយគាំទ្រដើម្បីបម្រើមហិច្ឆតាពង្រីកទឹកដីនិងពង្រីកអំណាចរបស់ខ្លួននៅក្នុងតំបន់បាទដោយពេលដែលសង្គ្រាមកម្ពុជាថៃអញ្ចឹងឯងបាទថៃគាំទ្រសំរងស៊ីឲ្យនិយាយវាយប្រហាររដ្ឋាភិបាលខ្លួនឯងក្នុងគណៈពេលដែលវាកំពុងឈ្លានពានបាទនេះគឺជាយុទ្ធសាស្ត្របំបែកបំបាក់ផ្ទៃក្នុងដែលថៃបានប្រើម្ដងហើយម្ដងទៀតជាមួយនឹងប្រទេសជិតខាងរបស់ខ្លួនដើម្បីធ្វើការបំបែកបំបាក់រួចហើយឈ្លានពានការបង្កើតសាធារណរដ្ឋខាវធូលីគឺជាសញ្ញាអាសន្នសម្រាប់សន្តិសុខនៅក្នុងតំបន់អាស៊ានវាបង្ហាញថាមហិច្ឆតាដាក់អាណានិគមរបស់ថៃបានងើបឡើងវិញហើយប៉ុន្តែនៅក្នុងបែបបទថ្មីដោយប្រើប្រាស់សង្គ្រាមស៊ីវិលរបស់ប្រទេសជិតខាងធ្វើជាឈ្នន់ដើម្បីឈ្លានពានពិភពលោកកំពុងតាមដានមើលថាតើទីក្រុងណៃពីដោះរបស់ភូមានឹងឆ្លើយតបយ៉ាងណាចំពោះការបាត់បង់ទឹកដីដ៏ធំធេងនេះនឹងការប្រកាសជារដ្ឋឯករាជ្យរបស់រដ្ឋការ៉ែនដែលក្រោមការឧបត្ថម្ភរបស់ប្រទេសសៀមនេះហើយតើប្រទេសជិតខាងដទៃទៀតគួរតែត្រៀមខ្លួនបែបណាចំពោះល្បិចកិច្ចការបំបែកបំបាក់របស់សៀមនេះបាទអញ្ចឹងតើប្រទេសរបស់យើងតើគួរធ្វើបែបណាដែរដើម្បីទប់ទល់ជាមួយនឹងល្បិចបំបែកបំបាក់របស់សៀមមកលើប្រទេសកម្ពុជាយើងនេះបាទបងប្អូនជួយបញ្ចេញមតិយោបល់ម្នាក់មួយមកបាទសម្រាប់ខ្ញុំគិតថាការរួបរวมគ្នាជាមួយនឹងរដ្ឋាភិបាលហើយកុំស្ដាប់ពាក្យញុះញង់របស់បរទេសវានឹងមិនធ្វើឲ្យផ្ទៃក្នុងរបស់កម្ពុជាយើងបែកបាក់នោះទេបងប្អូនប្រិយមិត្តភូមានិងសៀមនេះគឺជាសត្រូវសួរពួយជិត300ឆ្នាំមកហើយគឺវាចាប់ផ្ដើមតាំងពីយុគសម័យដំបូងនៅសតវត្សទី16ជាពិសេសនៅក្នុងរជ្ជកាលរបស់ព្រះបាទតាប៊ីនស្វេទីនិងព្រះបាទបាយឺណាននៃរាជវង្សតោនងួនរបស់ភូមានៅឆ្នាំ1569គឺថាភូមាពេលនោះគឺថាខ្លាំងបកែណាស់កងទ័ពភូមាបានវាយបំបែកក្រុងអយុធ្យាជាលើកដំបូងដែលធ្វើឲ្យប្រទេសសៀមបានធ្លាក់ចុះជាចំណុះរបស់ប្រទេសភូមារហូតអស់រយៈពេល15ឆ្នាំរហូតដល់ព្រះបាទណារេសួនរបស់សៀមបានប្រកាសឯករាជ្យឡើងវិញនៅឆ្នាំ1584
ដែលសៀមបានធ្វើសង្គ្រាមដំរីជាមួយនឹងមហាអបរាជរបស់ភូមាស្រោចស្រង់មោទនភាពជាតិសៀមឡើងវិញទោះបីជាយ៉ាងណាក៏ដោយចំណុចកំពូលនៃសោកនាដកម្មដែលជនជាតិថៃមិនអាចបំភ្លេចបាននោះគឺវាតែងតែជារបួសចាស់សម្រាប់ជនជាតិសៀមគឺការរលំរលាយខ្ទេចខ្ទីនៃក្រុងអយុធយានៅក្នុងឆ្នាំ1767នៅក្នុងសង្គ្រាមរវាងរាជវង្សកុងប៉ោងនិងអាណាចក្រអយុធ្យាដែលបានចាប់ផ្ដើមនៅឆ្នាំ1765កងទ័ពភូមាបានធ្វើការឡោមព័ទ្ធក្រុងអយុធ្យាអស់រយៈពេល2ឆ្នាំយ៉ាងតឹងតែងតម្រង់តវៃបានលុះដល់ថ្ងៃទី7ខែមេសាឆ្នាំ1767កងទ័ពភូមាបានវិបែកក្រុងអយុធ្យារួចបានដុតបំផ្លាញប្រាសាទព្រះរាជវាំងនិងទីក្រុងទាំងមូលឲ្យក្លាយជាផេះផង់រាបដល់ដីនៅក្នុងព្រឹត្តិការណ៍ដ៏ខ្ទេចខ្ទាំនោះភូមាបានប្លន់យកមាសប្រាក់និងជំលៀសប្រជាជនសៀមទៅកាន់ប្រទេសភូមារាប់ម៉ឺននាក់ដែលជាការបញ្ចប់នៃរជ្ជកាលអយុធ្យាឲ្យរលាយសាបសូន្យទាំងស្រុងពីប្រវត្តិសាស្ត្របាទគឺថាស្ដេចភូមាបានវាយខ្ទេចខ្ទីហើយបញ្ជូនប្រជាជនសៀមរាប់ម៉ឺននាក់ទៅកាន់ប្រទេសភូមាធ្វើជាអ្នកបម្រើទៀតផងក្រោយមហន្តរាយនេះព្រះបាទតាក់ស៊ីននិងព្រះបាទពុទ្ធយ៉តហ្វាឬក៏ហៅថារាមាទី1បានខិតខំស្ថាបនាទីក្រុងធនបុរីនិងទីក្រុងបាងកកឡើងវិញដើម្បីបន្តរជ្ជកាលរបស់សៀមនៅឆ្នាំ1785ស្ដេចភូមាដែលមានឈ្មោះថាបូដាវផាយ៉ាបានព្យាយាមកំទេចសៀមម្ដងទៀតដែលទើបនឹងកកើតជាថ្មីនោះតាមរយៈសង្គ្រាម9ទ័ពដោយបានប្រើប្រាស់កងទ័ពរបស់ភូមាចំនួន9កងពលវាយពាសពេញព្រំដែនប៉ុន្តែសៀមបានវាយបកបានវិញនឹងការពារទឹកដីបានដោយជោគជ័យចាប់តាំងពីពេលនោះមកគឺថាអធិពលភូមាបានធ្លាក់ចុះដោយសារតែចំនួនផ្ទៃក្នុងភូមាខ្លួនឯងនិងកត្តាខាងក្រៅដូចជាការឈ្លានពានពីសំណាក់អាណានិគមអង់គ្លេសដែលធ្វើឲ្យសង្គ្រាមប្រដាប់អាវុធរវាងភូមាទាំងថៃបានបញ្ចប់ប៉ុន្តែគំនុំប្រវត្តិសាស្ត្រគឺនៅតែបន្តស្ថិតស្ថេរតាមរយៈនយោបាយរបស់សៀមបច្ចុប្បន្ននេះចំនួនបានវិវត្តទៅជាសង្គ្រាមត្រជាក់ដោយថៃបានប្រើប្រាស់យុទ្ធសាស្ត្របន្លាមុតយកបន្លាជួសដើម្បីការពារខ្លួនដោយសារតែការភ័យខ្លាចចំពោះប្រវត្តិសាស្ត្រដែលភូមាធ្លាប់ដុតបំផ្លាញក្រុងរបស់ខ្លួនសៀមបានជ្រើសរើសវិធីឧបត្ថម្ភក្រុមឧទាមជនជាតិភាគតិចដូចជាការ៉ែននិងជនជាតិសានឲ្យងើបបះបោប្រឆាំងនឹងរដ្ឋាភិបាលភូមាដើម្បីយកក្រុមទាំងនោះធ្វើជាតំបន់ទ្រនាប់ការពារកុំឲ្យភូមាអាចមកក្បែររបងផ្ទះរបស់ថៃបាននេះហើយគឺជាមូលហេតុដែលនាំឲ្យថៃបង្ហាញការត្រេកអរយ៉ាងខ្លាំងនៅពេលដែលរដ្ឋការ៉ែនប្រកាសជាប្រទេសឯករាជ្យមួយព្រោះក្នុងឈាមជ័រជនជាតិថៃគឺគេចង់ឃើញភូមាបែកបាក់ជាបំណែកដើម្បីកុំឲ្យមានកម្លាំងមកវាយថៃម្ដងទៀតខណៈដែលរដ្ឋការ៉ែននេះគឺគ្រាន់តែជាកូនចិញ្ចិញដែលថៃចិញ្ចឹមទុកដើម្បីបម្រើមហិច្ឆតាត្រួតត្រានៅក្នុងតំបន់អាស៊ីអាគ្នេយ៍របស់ខ្លួនតែប៉ុណ្ណោះបាទគឺថាថៃគឺជាអ្នកឧបត្ថម្ភដើម្បីធ្វើជាព្រំដែនមួយការពារទឹកដីហើយនៅថ្ងៃអនាគតគឺថៃអាចនឹងដាក់ចូលជាផ្នែកមួយរបស់ទឹកដីថៃផងដែរចុះតើបងប្អូនយល់យ៉ាងណាដែរអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូក្រោយ